ផាត់សៀងនេះគឺជាម្ហូបដែលងាយស្រួលធ្វើហើយរសជាតិឆ្ងាញ់ទុកបានយូរទៀត តែខ្ញុំចែករូបមន្តផាត់សៀងរូបមន្តផងម៉ែ ឆ្ងាញ់ណាស់បងប្អូនយកមកច្របល់ជាមួយបាយបើសិនជាបានបាយកកហឹងហឹងទៀតដូចខ្ញុំចេះនិយាយពីថាជាតិទៅដាក់មួយម៉ាត់ទៅឈ្ងុយឆ្ងាញ់និយាយពីថាជក់ហ្មងហើយខ្ញុំបានបន្ថែមជាមួយកំពងទាពីរគ្រាប់ទៀតឆ្ងាញ់វាត្រូវគ្រឿងគ្នាហ្មងចឹងតើយើងធ្វើទាំងអស់គ្នាវិធីធ្វើងាយស្រួលបំផុតបងប្អូនមានតែសៀងលាយឲ្យហើយចឹងមកដាក់តាប៊ីចេងហើយនិងស្ករខ្មែរណាបងប្អូនហូបស្ករសដាក់ស្ករសលាយសៀងលាយឲ្យវាត្រូវរសជាតិហើយបន្ទាប់មកបងប្អូនមានត្រីឆ្អើរដំក៏បានបុកក៏បានហើយសម្រាប់ខ្ញុំនេះខ្ញុំដំធ្វើឲ្យវាទុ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 ចឹងខ្ញុំអត់ចង់បានម៉ត់ពេកចឹងបវលទៅបវលមកឲ្យវាមកមកទក់មកមកយើងយកទទួលយកបានបន្ទាប់មកយើងលីងខ្ទឹមសលីងអីមកបងប្អូនដាក់សាច់ជ្រូកកច្រាមឲ្យម៉ត់ទៅណាលីងវាចូលចង់ហាន់ជាប្រទេសប្រទេសក៏បានដែរសម្រាប់សាច់ជ្រូកតែខ្ញុំចូលចិត្តយើងកច្រាមលីងវាវាឡើងក្រៀមល្អហើយបន្ទាប់មកចាំយើងចាក់ជាមួយនឹងសៀងចូលទៅហើយដាក់ត្រីឆ្អើរមកវាពុះមកពុះពីពុះតែប៉ុណ្្នឹងគឺរួចរាល់ទៅបើបងប្អូនអត់ចូលចិត្តគោកដូចខ្ញុំបងប្អូនអាចបន្ថែមទឹកតិចណាបើសម្រាប់ខ្ញុំចូលចិត្តលីងឲ្យគោកចឹងយើងយកមកច្របល់ជាមួយបាយជាមួយអីឆ្ងាញ់ណាបងប្អូនចឹងខ្ញុំក៏បន្ថែមពងទាចំនួន2គ្រាប់ដែរដោយសារថាយើងយកទៅបន្តរឿងភាគនិយាយទៅហូបមកខ្ញុំធ្វើឲ្យគេយកហូបភ្លាមមកយកទៅបន្តមើលរឿងភាគមើលបដាហូបបដា។